ញាតិញោមរីករាយទេរីករាយចាំឲ្យយើងនិយាយភាសាអាក្រក់ពីគ្នាញាតិញោមបានប៉ុនទេណាបែកបាក់សាមគ្គីទេស្រឡាញ់គ្នាទេថាអត់ទេដូច្នេះយើងបោះបង់ចោលទៅអានេះទើបយើងរកសេរីសួស្តីក្នុងវិចាររបស់យើងនៅបានណាញាតិញោមហើយសេរីសួស្តីទី2កើតនៅក្នុងទ្រុងលោកសំដៅយកចិត្តញាតិញោមសំដៅយកចិត្តចិត្តនេះវាធម្មចិត្តជាអធិបតីចិត្តជាបរិជាចិត្តជាអ្នកសម្រេចយ៉ាងកាយវិចាររបស់យើងវាសុទ្ធតែជាខ្ញុំតណ្ហារបស់ចិត្តកាលណាតែចិត្តនឹងវាគិតវាត្រេះរិះយ៉ាងណាហើយវាតែងពោដូច្នោះដូច្នេះបានយើងហ្នឹងគួរអប់រំចិត្តទូលមានចិត្តព្រៀនប្រដៅចិត្តនឹងឲ្យល្អទើបយើងធ្វើចិត្តរបស់យើងនឹងបរិសុទ្ធហើយយើងមិនត្រូវបណ្ដែតបណ្ដោយចិត្តទេព្រោះលោកសំដែងថាយ៉ាងម៉េចញាតិញោមចិត្តតាកុតាំងសត្ថាវហាបុគ្គលទាំងឡាយឯណាដែលចង់បាននៅសេចក្តីសុខហ្នឹងគាត់បីអប់រំចិត្តរបស់ខ្លួនហ្នឹងឲ្យល្អណាឲ្យល្អវាអញ្ចឹងចិត្តហ្នឹងមានមេរោគឯងញោមចិត្តមានមេរោគឯងចិត្តយើងណាមេរោគវាកើតឡើងដោយចំណុច4មេរោគពីអាកាសធាតុណាមេរោគកើតអំពីកម្មមេរោគកើតអំពីចិត្តណាមេរោគកើតពីអាហារអាហារហ្នឹងញាតិញោមហូបចុកទៅញាតិញោមអត់បានពិនិត្យអត់បានមើលខួរកំណត់អីវាបកមេរោគឲ្យយើងទេញោមបកអូយើងនិយាយអំពីអូតូអាកាសធាតុនេះវិញញាតិមើលញាតិញោមមើលរាល់ថ្ងៃហ្នឹងមានជាតិពុលទេញោមអាកាសធាតុហ្នឹងបើឆ្លុះសម្លាប់ណាបាញ់បោះគ្នាផលិតគ្រឿងពុលផ្សេងផ្សេងផ្សេងជាតិពុលឧស្ម័នផ្សេងផ្សេងនេះវាមេរោគទៅតាមអាកាសធាតុអូញាតិញោមមកមើលអំពីកម្មរបស់យើងយើងទាំងអស់គ្នាហ្នឹងវាកើតមកដូចគ្នាទេញោមកើតមកដូចគ្នាទេមានទៀបមានពុះមានល្អមានអាក្រក់មានស្អាតមិនស្អាតកម្មនោះវាផលិតមកឲ្យយើងអញ្ចឹងអាកម្មអកុសលទៅវាផលិតឲ្យយើងទៅរូបហ្នឹងវាអត់ទៅល្អទេណាអត់ទៅស្អាតទេណាកម្មណាដែលជាកុសលបានច្រើនទៅក៏វាស្អាតទៅតាមហ្នឹងទៅអាហ្នឹងរោគដែររោគទី4រោគកើតអំពីចិត្តទេចិត្តហ្នឹងកុំណាកុំបដែតបដោយច្រើនណាញោមណាត្រូវស្ដាប់ប្រធមហ្នឹងរឿយរឿយត្រូវអប់រំរឿយរឿយដូចក្នុងការចាំបាននៅសេរីសួស្តីហ្នឹងកុំបដែតបដោយចិត្តហ្នឹងឲ្យកើតជាប់ស្អិតជាមួយរឿងអ្នកដតីប្រទាំងប្រទាស់ណាតូចចិត្តអន់ចិត្តហ្នឹងវាសុទ្ធតែជាតួសៈទោសៈដែលធ្វើឲ្យយើងអន្តរាយហើយអញ្ចឹងញាតិញោមចង់បានសេរីសួស្តីញាតិញោមត្រូវធ្វើចិត្តនឹងឲ្យសប្បាយធ្វើចិត្តនឹងឲ្យល្អទូមានចិត្តនឹងឲ្យបរិសុទ្ធទៅឃើញគ្នាក្នុងន័យល្អចេះស្រឡាញ់គ្នាទៅអាហ្នឹងគឺសេរីសួស្តីក្នុងទ្រុងសេរីសួស្តីក្នុងជើងគឺការដើរហើរហ្នឹងសំខាន់ណាស់ញោមដើរទៅណាមកណាកុំចេះមានដៃមានជើងបានន័យថាយើងកុំចេះតែយករបស់នេះរបស់នោះឬក៏ថាយើងដើរហ្នឹងឲ្យស្គាល់ការស្គាល់វេលា